กรรมวิธีประลองจำเรียงความรักปีพบโลกวิดเดอะเบสสำหรับกรรมวิธีวิดเดอะเบสไต่ในปนอชูนออกกรรมมีดทมชูนตะดอไปกับชนกรุ๊ปเนียก็มาแต่ไปกับชนอาจตัวบ้านลูกจ้าแต่มีการตั้งเจ็ดมีการต่อสู้ขบวนสำหรับแว่นนี้ยืนทุกการบังหันจูนในสมัติเพียบไปกับจุนมือดูที่ท้ายชุมเล่งวัตถีอายุมาเพย์ประมูลชั้นโมบิแคดกันดาจ้าจะเป็นสู้วัตถีจ้าเอาบอลซาโต้ได้ชิ้นโจมมาแล้วแว่นนี้จ้าไงนี่มาทำไมไอ้เนี่ยมาทำไมไอ้มองแต่ซาโอนระบุจำเป็นสู้ช่วงบ้านมือเล่งวัตถีมีอายุมาเพย์ประมูลชั้นสับไงยมบารุนในขัดกันดาสับไงขยมกุยเจียบกพลัดบุญราการในขนมกรมหงษ์อากาศจอมมวยศิลปะคือขยมสไลน์ตั้งบิโต้ดังใครหนุ่มเลยហើយខ្ញុំតែងតែជ្រៀងនៅពេលដែលខ្ញុំទៅមេវិការសិក្សាខ្ញុំតែងតែជ្រៀងលេងជ្រៀងឲ្យមិត្តភ័ក្តិស្ដាប់ហើយក៏មិត្តភ័ក្តិក៏បានសរសើរថាសម្ដែងខ្ញុំក៏ជ្រៀងពីរោះមូលហេតុដែលបានឲ្យខ្ញុំមកដាក់ពាក្យប្រឡងនៅក្នុងកម្មវិធី Midday Bass នេះគឺទី1គឺខ្ញុំស្រឡាញ់សិល្បៈតាំងពីតូចហើយទី2ខ្ញុំបាទចង់ក្លាយជាតារាចម្រៀងមួយរូបនៅក្នុងផលិតកម្មមួយដែលខ្ញុំស្រឡាញ់ចា៎ហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងធ្វើឲ្យបានល្អនៅក្នុងថ្ងៃនេះចា៎បងជួនពរវិធីដូចគ្នាណាចា៎ទោះជាក្រុមគ្រួសារមកប៉ុន្តែអាចចាត់ទុកពីអ្នកបងជាក្រុមគ្រួសារវិធីដែរណាចា៎ស៊ូស៊ូឡើងវិធីជួយតសំណាងល្អអូនចា៎ចា៎អរគុណអូនខ្ញុំបាទពិតជាសប្បាយចិត្តខ្លាំងណាស់ដែលបានឈានមកដល់វគ្គនេះហើយបន្តិចទៀតនេះខ្ញុំនឹងត្រូវឡើងបញ្ចេញសមត្ថភាពឲ្យគណៈកម្មការទាំង4រូបខ្ញុំនឹងបដិញ្ញាថាឲ្យគណៈកម្មការទាំង4រូបជ្រើសរើសយកខ្ញុំបាទទៅវគ្គបន្តទៀតជំរាបសួរបងគណៈកម្មការជំរាបសួរសុខសប្បាយបងសុខសប្បាយបងឈ្មោះអីដែរវុទ្ធីបងបងមកពីខេត្តណាវិញខេត្តកដាលបងខេត្តកដាលនៅអាដុងចិត្តបៃក្រាមជាងអាដុងណាបាទឧដុងអូបងវុទ្ធីយូរម៉ានហើយបង29ឆ្នាំបងបងមានអាជីពអីគេដែរអឺជាបុគ្គលិកបម្រើការនៅក្នុងក្រុមហ៊ុនអាកាសចរមួយបងអូអូខេពីមុនមកបងធ្លាប់ប្រឡងជំនាញកម្មវិធីអីមួយហីបងធ្លាប់ច្រើនដែរប៉ុន្តែទទួលប្រជាជ័យរហូតបងដែលមកដល់វគ្គមុខគណៈកម្មការទាំង4នេះអត់បងបងទំលឹកនេះឥឡូវនេះក៏មានអារម្មណ៍ថាសប្បាយចិត្តដែលបានឈានមកដល់វគ្គនេះបងបងស្លាប់កាន់មីក្រូជ្រៀងក្នុងកម្មវិធីជប់លៀងឬក៏កម្មវិធីអីផ្សេងផ្សេងអត់ធ្លាប់តែបងធ្លាប់ឯពេលបងបាត់បងពេលបងជ្រៀងគេថាមិនដែរគេថាព្រោះធម្មតាព្រោះធម្មតាតែថ្ងៃនេះបើចូលបងមកប្រកួតប្រជែងប្រឡងចម្រៀងហើយកុំឲ្យព្រោះធម្មតាបាទមើលទៅបងក៏មានការតាំងចិត្តពីចម្ងាយមកដែរបាទអញ្ចឹងពួកខ្ញុំនឹងចាំស្ដាប់មើលថាតើការតាំងចិត្តរបស់បងនឹងធ្វើបានល្អប៉ុណ្ណាបាទបងត្រៀមហើយឬនៅហើយបងអូខេចាប់ផ្ដើមโดยท
สายปลอบหังมีจัดขยมสมองล้ออานายที่หายในใจปรงเซបងវិធីបាទឈៀងបាញ់មិញគឺអត់មានភ័យអីបន្តិចហ្មងតែបិទភាពភ័យខ្លាចមានដែរបងបណ្ដៃជិះមកតាមផ្លូវបោះចោលហើយដល់ទៅបងឈៀងបាញ់មិញគឺស្មូតល្អមែនតើតាំងពីដើមដល់ចប់គ្រាន់ថាអឺនបងមករៀងញ័របន្តិចបាទហើយបងប្រើ style ឈៀងបែបកឆក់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 រៀងសកាត់សកាត់ខ្លាំង style កឆក់កឆក់អញ្ចឹងគឺច្រើនទៅប្រើទៅលើបត់ដែលរបៀបបែបកផ្លុកកផ្លែងបាទបងប៉ុន្តែបើតាមអត្ថន័យនេះបទចម្រៀងមិញវាជាការដូចឈឺចាប់របស់មនុស្សប្រុសម្នាក់ទេតាមខ្ញុំគិតអូខេអរគុណច្រើននៃការបកស្រាយរបស់បងបាញ់មិញអរគុណវុធីសំឡេងធ្ងន់ល្អហ្នឹងហើយសំឡេងធ្ងន់ល្អហើយថ្លាទៀតសម្រាប់សំឡេងរបស់វុធីតែមកបទនេះវុធីច្រៀងរៀងឈៀសតង់រហូតរៀងលឹះលឹះហ្នឹងហើយចឹងទៅស្ដាប់ទៅមានអារម្មណ៍ទៅរៀងភ្លាវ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 តិចតិចសំខាន់មួយទៀតអត់សូវមានអារម្មណ៍នៅក្នុងបទចម្រៀងរបស់ហ្នឹងសោះដូចយើង focus ទៅលើអាចកត់ពាក្យចកត់ពាក្យអក្សរវិរុទ្ធហ្នឹងគឺល្អហើយកុំតែចកត់ទៅបែបអត់សូវមានអារម្មណ៍អត់សូវមានអារម្មណ៍ឈឺចាប់នៅក្នុងបទចម្រៀងរបស់ហ្នឹងស្ទើរអារម្មណ៍តិចជាងទៅស្ដាប់ទៅដូចអត់សូវបញ្ចូលអារម្មណ៍បានល្អអត់សូវឆ្ងាញ់សោះហ្នឹងហើយអរគុណជាវិធីអរគុណបាទបងបងវិធីសម្រាប់បទចម្រៀងរបស់មិញនេះគឺការចាប់ដើមបងចាប់ដើមស្រ័យកំហុកយកហ្មងកឆក់យកហ្មងបើសិនជាបងអាចធ្នមជាងហ្នឹងបន្តិចខ្ញុំគិតថាអាចល្អបាទបងចាហើយអារម្មណ៍របស់បងដូចជាដាក់អត់តដល់នៃការឈឺចាប់នៃបទចម្រៀងបទហ្នឹងបាទប៉ុន្តែបើសំឡេងរបស់បងខ្ញុំគិតថាសំឡេងរបស់បងព្រោះហើយល្អហើយគ្រាន់តែថាបច្ចេកទេសនៃការប្រើប្រាស់សំឡេងការច្រៀងរបស់បងអត់តចេះប្រើប្រាស់បាទចាអរគុណអរគុណមកវិធីចាជារួមអូខេខ្ញុំបញ្ជាក់ពីចំណុចដែលល្អគឺសំឡេងបងល្អច្បាស់ហើយធ្ងន់ក៏ប៉ុន្តែថ្ងៃនេះចំណុចដែលអត់សូវល្អគឺកន្លែងអ្នកបងច្រៀងហ្នឹងជាងញ័រហើយបងសកត់ពេកកាលណាយើងសកត់ពេកបើយើងនិយាយទៅគឺដាច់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 អញ្ចឹងចំណុចល្អទាំងពីរហ្នឹងគឺខ្ញុំអាចនិយាយថា1គឺបងអាចជាមានសម្លេងល្អ2បងច្រៀងទៅល្អប៉ុន្តែអាឡូខ្លាំងបាទចាអរគុណច្រើនបាទអរគុណអរគុណបងវុធីបាទអញ្ចឹងជាពេលដែលបងត្រូវស្ដាប់មើលថាតើលទ្ធផលរបស់បងបន្ទាប់ពីបងបង្ហាញសមត្ថភាពអំបញ្ញមិញថាតើគណៈកម្មការទាំង4នឹងឆ្លើយថាអាចឬក៏មិនអាចអាចសម្រាប់ខ្ញុំបងអាចបន្តទៅវគ្គខាងមុខទៀតបាទអរគុណបងសម្រាប់ខ្ញុំបងអាចបន្តទៅទៀតបាទអរគុណបងសម្រាប់ខ្ញុំអាចបន្តបងមិនអាចបន្តបានទេអរគុណបងវិធីបាទសម្រាប់ខ្ញុំនៅក្នុងថ្ងៃនេះលទ្ធផលរបស់វិធីមិនអាចបន្តបានទេជួយរំសោកស្ដាយផងវិធីខំប្រឹងបន្ថែមទៀតអរគុណសម្រាប់ការចូលរួមអរគុណសម្រាប់ការចូលរួមសំឡេងគាត់ធ្ងន់ល្អតែគាត់ផឹងពេកទៅវាទៅជាលឹះចាអរគុណច្រើនអរគុណសម្រាប់ការចូលរួមក្នុងកម្មវិធីរបស់យើងមួយនេះណាវិធីអរគុណច្រើនអរគុណអត់ទៅពេលយូរទៅគាត់ឈៀងទៅឈៀងទៅឈៀងទៅមកទៅកម្មវិធីប្រឡងចម្រៀងកម្រិតពិភពលោក The Best